ួស្តីអ្នកទាំងអស់គ្នានេះជា Redmi Note 11 Pro 5G ខ្ញុំបាទធ្លាប់បានធ្វើការ review Redmi Note 11 រួចមកហើយអញ្ចឹងវីដេអូនេះខ្ញុំនឹងយកទូរស័ព្ទ Note 11 Pro 5G យកមកធ្វើការ review ម្ដងវាស្ថិតក្នុងត្រកូលក្នុង Redmi នៃកម្រិតទូរស័ព្ទ Mid Range របស់ក្រុមហ៊ុន Xiaomi ដូចគ្នាប៉ុន្តែវាមានមុខជាមួយនឹងតម្លៃរៀងខ្ពស់ជាងមុនបន្តិចខ្ទង់$300ដុល្លារស្ដើងតែបើនិយាយធូរៗទៅចំពោះវា Note 11 Pro 5G នេះមានកាមេរ៉ាទំហំ108 megapixel មានទំហំ refresh rate រហូតដល់120Hz ថាមពលថ្មធំនិងឆ្នាំងសាកថ្មល្បឿនលឿន 67W ក្នុងប្រអប់ស្រាប់ឥឡូវយើងនិយាយអំពីចំណុចលេចធ្លោរបស់វាតែប៉ុណ្្នឹងសិនហើយខ្ញុំនឹងនិយាយផ្ដោតទៅលើចំណុចផ្សេងគ្នាដែលវាខុសជាមួយនឹង Note 11 model មុនដល់កម្រិតណាអញ្ចឹងមកទស្សនាជាមួយនឹងវីដេអូទាំងអស់គ្នាហើយមើលថាតើទូរស័ព្ទនេះស័ក្តិសមនឹងតម្លៃដែលអ្នកទាំងអស់គ្នាគួរពិចារណាដែរឬទេពេលដែលខ្ញុំបានឃើញវាដំបូងភ្លាមនោះខ្ញុំមិនគិតថាវាជាទូរស័ព្ទកម្រិតថវិកាទេវាមើលទៅមានរូបរាងបែប premium មានទម្ងន់ស្រាលនៅពេលដែលខ្ញុំចាប់កាន់នៅក្នុងដៃហើយជាពិសេសគឺជាប់ផ្លាស្ទិកពណ៌ប្រផេះដែលគេហៅឈ្មោះថាជា graphite gray ដែលមិនសូវជាផ្លាតនឹងពន្លឺដែលចេះចំវាយ៉ាងទៀតពណ៌នេះមើលទៅបែបស្រទន់មិនចាំងខ្លាំងពណ៌វានឹងគឺតាក់ទាញចិត្តខ្ញុំខ្លាំងជាងគេហ្មងតែប្រសិនបើអ្នកទាំងអស់គ្នាចង់បានពណ៌ដែលរៀងលេចធ្លោជាងនេះ Note 11ក៏មានជម្រើស2ពណ៌បន្ថែមទៀតគឺពណ៌ Pale White ហើយនិងពណ៌ Atlantic Blue ផងដែរចំណែកកម្រាស់របស់វាវិញគឺ 8.1 មីលីម៉ែត្រតែដោយសារតែគែមទូរស័ព្ទវាបែបជ្រុងរៀបស្មើទាំងខាងមុខនិងខាងក្រោយអញ្ចឹងវាកាន់តែផ្ដល់អារម្មណ៍ឲ្យយើងឃើញថាវាកាន់តែមានកម្រាស់ស្ដើងជាង Note 11ពេលដែលយើងកាន់នៅក្នុងដៃវាមានរន្ធដោត Audio 3.5 មីលីម៉ែត្រនៅផ្នែកខាងលើនិងរន្ធ USB Type-C នៅផ្នែកខាងក្រោមសម្រាប់ធ្វើការបញ្ចូលថ្មទូរស័ព្ទឬក៏ផ្ទេរទិន្នន័យទៅឧបករណ៍ប្រើប្រាស់ផ្សេងទៀតតែយើងមិនអាចទទួលបានការសាកថ្មឥតខ្សែជាមួយនឹងស្មាតហ្វូននេះទេប៊ូតុងកម្រិតសំឡេងនិងប៊ូតុងថាមពលគឺនៅខាងស្ដាំហើយក៏មាននៅឧបករណ៍ចាប់សញ្ញាស្នាមរៀមដៃនៅប៊ូតុងថាមពលហើយក៏មាននៅមុខងារដោះសោសម្រាប់ធ្វើការសង្កត់មុខយើងផងដែរវាបានបំពាក់មកជាមួយនឹងអេក្រង់ទំហំ 6.67 អ៊ីនជាប្រភេទ Full HD Plus ការពារដោយកញ្ចក់ Corning Gorilla Glass 5ខ្ញុំមិននឹកស្មានថាចំពោះទូរស័ព្ទកម្រិតថវិកានេះគឺមានការពារដោយប្រព័ន្ធមិនជ្រាបទឹកក៏ដូចជាការពារនៅធូលីពេញលេញជាមួយនឹងកម្រិត IP53 ប៉ុន្តែយើងមិនអាចលេងវានៅក្នុងទឹកបាននោះទេមួយទៀតចំពោះអេក្រង់របស់វាយើងអាចធ្វើការបើកកម្រិតពន្លឺបានខ្ពស់បំផុត 1200 nit ដែលយើងអាចធ្វើការប្រើប្រាស់នៅខាងក្រៅពេលថ្ងៃអាចឲ្យយើងមើលអេក្រង់កាន់តែច្បាស់ថែមទៀតលើកនេះ Xiaomi បានបង្កើនល្បឿន refresh rate រហូតដល់ 120Hz ដែលអនុញ្ញាតឲ្យយើងធ្វើការអូសកម្មវិធីចុះឡើងចុះឡើងបានកាន់តែ smooth ជាង Note 11ធម្មតារហូតដល់2ដងមួយទៀតយើងក៏អាចធ្វើការកំណត់វាក្នុងកម្រិត 60Hz ប្រសិនបើអ្នកទាំងអស់គ្នាចូលចិត្តសន្សំចៃថ្មខ្លះផ្នែកខាងក្រៅនេះទៀតសោតយើងក៏ឃើញមាននៅកាមេរ៉ា3គ្រាប់ដែលកាមេរ៉ាគោលគឺមានមុខងារទំហំរហូតដល់108 megapixel និងកាមេរ៉ាបន្ទាប់នេះគឺ8 megapixel ជាលក្ខណៈប្រភេទ ultra wide និងកាមេរ៉ាចុងក្រោយគឺ2 megapixel ជាប្រភេទ macro sensor lens និងកាមេរ៉ាខាងមុខគឺមានទំហំ16 megapixel លក្ខណៈពិសេសរបស់កាមេរ៉ានៃទូរស័ព្ទពិតជាគួរឲ្យកត់សម្គាល់ដែលអនុញ្ញាតឲ្យយើងចាប់យករូបភាពកម្រិតខ្ពស់រហូតដល់108 megapixel លើវារូបភាពថតចេញមកបង្ហាញពណ៌ល្អមែនទែនសម្រាប់ខ្ញុំនិងបង្ហាញពណ៌មានលម្អិតគ្រប់គ្រាន់បើសិនបើយើងថតនៅក្រោមពន្លឺភ្លឺកម្មវិធីដែលដំណើរការដោយប្រព័ន្ធ AI កាមេរ៉ារបស់ Xiaomi គឺធ្វើការបានល្អច្រើននៅផ្នែកខាងក្រោយដែលជួយថែមពណ៌ធ្វើឲ្យរូបភាពគឺកាន់តែច្បាស់ថែមទៀតតែជាមួយនឹងការថតពេលមានពន្លឺតិចលទ្ធផលវាមានរាងមាន noise គួរឲ្យកត់សម្គាល់ច្រើនដែរដូចនៅក្នុងរូបភាពតែបើសិនមកយើងថតដោយប្រើដោយ sensor 108 megapixel នៅពេលយប់វាអាចផ្ដិតយករូបភាពបានល្អជាង lens wide camera ច្រើននេះជារូបភាពមួយចំនួនដែលថតចេញពី lens មួយនេះវាអាចថតបានគៀកវត្ថុគួរសមនិងគុណភាពវិញគឺអាចទទួលយកបានងាកមកមើលកម្លាំងម៉ាស៊ីនរបស់ Xiaomi ដែលបានបំពាក់ក្នុងខ្លួន Note 11 Pro 5G នេះវិញវាបំពាក់មកជាមួយនឹងបន្ទះ chip Snapdragon 695G និង CPU Octa-core ល្បឿន 2.2 GHz និង GPU Qualcomm Adreno TM619 វាមកជាមួយនឹងជម្រើស RAM 2គឺ RAM 6G និង 8G និងមានជម្រើសផ្ទុក 64G និង 128G ចំពោះកម្លាំងម៉ាស៊ីនដែលមាននៅលើវាវិញគឺมันមានភាពយឺតយ៉ាវទេដែលយើងអាចធ្វើការដំណើរការហ្គេមទូរស័ព្ទទូទៅបានយ៉ាងរលូនល្អ
ចំពោះហ្គេមដែលមាន graphic មធ្យមបានជាការប៉ុណ្ណោះ Snapdragon 695ជីនេះមិនសូវជាស៊ីធម្មពលច្រើនទេហើយវាអាចធ្វើការត្រួតត្រងការងារពីច្រើនបានយ៉ាងរលូនទាំងការបើកចេញចូលកម្មវិធីជាដើមមួយទៀតឈីបលើកនេះគឺជាប្រភេទឈីបដែល support ជាមួយនឹង 5G ទៀតអ្វីបាត់តើយើងមិនទទួលបានកម្លាំងខ្លាំងកប់នៅលើ Redmi Note 11 Pro 5G នេះមែនតែយើងអាចទទួលបានកម្រិតធម្មពលថ្មនិងការសាកថ្មល្បឿនលឿននៅក្នុងទូរស័ព្ទនេះដែលវាមានទំហំថ្មទំហំរហូតដល់5000 mAh ដែលយើងមិនសូវជាឃើញមានវត្តមានប្រមាណទេនៅលើទូរស័ព្ទ Smartphone នាពេលថ្មីនេះខ្ញុំអាចប្រាប់ប្រាស់មួយថ្ងៃពេញចំណាយត្រឹមធម្មពលថ្មពី 30% ទៅ 40% ដែលខ្ញុំប្រាប់ប្រាស់ទូរស័ព្ទមិនសូវជាលេងហ្គេមដោយដែលអីដែលខ្ញុំរំពឹងទុកពីទូរស័ព្ទនេះមែនដែលតម្លៃសមរម្យមួយនេះគឺយើងអត់អាចធ្វើការសាកថ្មអត់ខ្សែបានទេតែអីដែលសំខាន់ជាងនេះទៅទៀតនោះគឺការសាកថ្មតាមខ្សែដែលមានល្បឿន67វ៉ាត់ Turbo ដែលភ្ជាប់មកជាមួយនឹងប្រអប់ស្រាប់មួយនេះដែលខ្ញុំអាចធ្វើការសាកថ្មពី0ទៅដល់100ដែលចំណាយរយៈពេលត្រឹមតែ1ម៉ោងជាងតែប៉ុណ្ណោះតាមការប្រាប្រាស់វានឹងការតេស្តថតរូបជាច្រើនថ្ងៃមកអ្វីដែលខ្ញុំចង់និយាយអំពី Xiaomi Redmi Note 11 Pro 5G នេះគឺវាពិតជាស័ក្តិសមណាស់ហើយដោយគិតពីតម្លៃអ្នកទទួលបាននៅកម្រិតកាមេរ៉ាល្អនិងធម្មពលគួរសមមានមុខងារជាច្រើនបន្ថែមពីនេះគឺមានមុខងារ 5G ដែលនៅលើ Smartphone សប្តាហ៍គឺមិនសូវជាមានប្រមាណទេចំពោះដំណើរការកាមេរ៉ាថតរូបគឺបានល្អទាំង Lens Go និង Lens Ultra Wide ប៉ុន្តែចំពោះការថតវីដេអូហៀងនៅស្ទើរបន្តិចដោយសារតែយើងអាចធ្វើការថតត្រឹមកម្រិត18-30 frame នោះទេ Redmi Note 11 Pro 5G ជាទូរស័ព្ទ 5G ដែលមានតម្លៃសមរម្យជាងគេនៅក្នុងទីផ្សារដែលភ្ជាប់មកជាមួយនឹងអេក្រង់ 120Hz អញ្ចឹងអ្នកទាំងអស់គ្នាយល់យ៉ាងណាចំពោះទូរស័ព្ទតម្លៃ300ដុល្លារស្ដើងមួយនេះកុំភ្លេចជួយធ្វើការបញ្ចេញមតិឲ្យខ្ញុំដឹងផងហើយកុំភ្លេចជួបខ្ញុំបានម្ដងទៀតនៅវីដេអូ review បន្ទាប់